ប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃរៀងរាល់ថ្ងៃយើងមើលទៅលើអ្នកដទៃហើយសួរខ្លួនឯងថាហេតុអ្វីបានជាខ្ញុំមិនទាន់ដល់ចំណុចនោះយើងប្រៀបធៀបជីវិតការរីកចម្រើននិងភាពជោគជ័យរបស់យើងជាមួយមនុស្សដែលយើងមិនដឹងរឿងរ៉ាវពេញលេញអ្វីដែលយើងភ្លេចគឺមនុស្សម្នាក់ៗមានដំណើរផ្ទាល់ខ្លួនមានពេលវេលារបស់ខ្លួននិងមានការលំបាកដែលគេមិនបានបង្ហាញការប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃបាត់បង់ទំនុកចិត្តបាត់បង់សេចក្តីរីករាយហើយធ្វើឲ្យយើងភ្លេចថាយើងបានមកដល់ឆ្ងាយប៉ុណ្ណាអ្នកមិនចាំបាច់ដូចនរណាម្នាក់ទេអ្នកមិនចាំបាច់ដើរលឿនដូចគេទេអ្នកគ្រាន់តែត្រូវបន្តទៅមុខតាមល្បឿនរបស់អ្នកផ្ដោតលើការរីកចម្រើនរបស់អ្នកអបអរសាទរការរីកចម្រើនតូចៗហើយជឿជាក់លើផ្លូវជីវិតរបស់អ្នកគ្រោះមនុស្សតែម្នាក់ដែលអ្នកគួរប្រៀបធៀបគឺខ្លួនអ្នកកាលពីម្សិលមិញសូមចងចាំថាអ្វីដែលអ្នកឃើញពីអ្នកដទៃមិនមែនជារឿងពិតទាំងអស់នៃជីវិតពួកគេឡើយពួកគេចង់បង្ហាញតែភាពជោគជ័យមិនបង្ហាញការលំបាកនិងកង្វល់ខ្លួនការប្រៀបធៀបខ្លួនឯងធ្វើឲ្យចិត្តអ្នកធ្ងន់បាត់បង់សន្តិភាពហើយបំភ្លេចអំពីតម្លៃពិតរបស់ខ្លួនឯងអ្នកមានសមត្ថភាពអ្នកមានអ្វីដែលពិសេសនិងអ្នកមានអ្វីដែលគ្មាននរណាអាចជំនួសបានដំណើររបស់អ្នកអាចយឺតជាងអ្នកដទៃប៉ុន្តែមិនមានន័យថាអ្នកកំពុងបរាជ័យទេសូមអត់ធ្មត់ចំពោះខ្លួនឯងបន្តខិតខំបន្តរៀននិងបន្តជឿជាក់លើអ្វីដែលអ្នកកំពុងធ្វើថ្ងៃណាមួយអ្នកនឹងមើលត្រឡប់ក្រោយហើយអរគុណខ្លួនឯងដែលមិនបានឈប់ដែលមិនបានប្រៀបធៀបហើយដែលបានជឿលើដំណើររបស់ខ្លួនកុំប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃព្រោះអ្នកគឺគ្រប់គ្រាន់ហើយដំណើររបស់អ្នកគឺពិសេសជាងគេហើយកុំប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃសូមផ្ដោតលើការធ្វើឲ្យខ្លួនអ្នកល្អជាងម្សិលមិញនោះអ្នកនឹងមានភាពរីកចម្រើនជាក់ជាមិនខាន